វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងចាអញ្ចឹងនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះចាគឺទីភ្នាក់ងារជាតិមុខរបរនឹងការងារដែលហៅកាត់ថា NEA ចាននៃក្រសួងបណ្ដុះបណ្ដាលការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានសហការជាមួយក្រុមហ៊ុនធំធំចំនួន11និងរៀបចំវេទិកាការងារដើម្បីជ្រើសរើសចាអ្នកដែលគាត់ចង់រកការងារធ្វើហ្នឹងគឺរហូតដល់ចំនួន 1,000 កន្លែងក្នុងនោះរួមមានក្រុមហ៊ុន Super Duper ក្រុមហ៊ុន Suho Diversified Group ក្រុមហ៊ុនចា Cycle K Cambodia ក្រុមហ៊ុន CIMB Cambodia ក្រុមហ៊ុន DHL ចា WB Finance ក៏ដូចជា Cambodia មួយទៀត Lucky Supermarket និង GFH Investment THFNB Co Ltd Soma Group និងក្រុមហ៊ុនចុងក្រោយគឺក្រុមហ៊ុន GFG Investment ដូច្នេះចាសម្រាប់សិស្សនិស្សិតដែលអ្នកកំពុងតែស្វែងរកការងារធ្វើកុំភ្លេចត្រៀមជាមួយនឹងការយកនៅប្រវត្តិរូបសង្ខេបដែលយាហាកថា CV ដើម្បីចូលរួមដាក់ពាក្យផ្ទាល់និងសម្ភាសន៍ផ្ទាល់ជាមួយអ្នកតំណាងក្រុមហ៊ុនចាប់ពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចនៅមជ្ឈមណ្ឌលការងាររាជធានីភ្នំពេញស្ថិតនៅក្នុងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈតែម្ដងដើម្បីទទួលបានព័ត៌មានបន្ថែមគឺសូមតាក់ទងទៅកាន់មជ្ឈមណ្ឌលការងាររាជធានីភ្នំពេញនឹងទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ016 786និង655ចាក្នុងនោះក៏មានគេហទំព័រផងដែរ www.nea.gov.kh និង Facebook ចាគឺនាកខ្មែរចាបាទសម្រាប់អ្នកដែលស្វែងរកការងារធ្វើបាទសូមរួមរាល់ឡើយគឺមិនពិបាកទេគ្រាន់តែអរលោកលោកស្រីបងប្អូនក្មួយក្មួយរៀបចំប្រវត្តិរូបសង្ខេបរបស់ខ្លួនដែលហៅថាចាទៅដែលហៅថា CV អបា CV curriculum vitae CV គឺរៀបចំហើយរួចរាល់បន្ទាត់នឹងយកទៅដាក់ទៅគេនឹងទំនាក់ទំនងដើម្បីឲ្យបងប្អូនទទួលបានឱកាសការងារបាទហើយការងាររហូតដល់ជិត 1,000 កន្លែងនេះគឺច្រើនណាស់សម្រាប់បងប្អូនជាពិសេសនិស្សិតដែលទើបតែចប់សាលាថ្មីថ្មីក៏អាចមានឱកាសបាទដើម្បីទទួលបាននៅការងារថ្មីផងដែរណាអញ្ចឹងរួមរាល់ឡើងទំនាក់ទំនងបាទតាមលេខទូរស័ព្ទហើយនឹងអាសយដ្ឋានសូមឲ្យជីវីបញ្ជាក់ម្ដងទៀតជូនដល់ប្រិមិត្តបងប្អូនសិស្សានុសិស្សឬក៏និស្សិតរបស់យើងដែលកំពុងស្វែងរកការងារបាទចាគឺទីតាំងគឺនៅក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺនៅខណ្ឌទូកកចិត្តចាគឺទល់មុខវិទ្យាស្ថានស៊ីតិចនៅអររផ្លូវផ្សាក់ពន់អូស៊ីចាអញ្ចឹងសម្រាប់លេខទូរស័ព្ទទំនាក់ទំនងគឺ016ចា786និង655និង Facebook តោះគឺមានឈ្មោះថានាកខ្មែរចាអញ្ចឹងសូមទស្សនិកជនក៏ដូចជាពិសេសគឺសរសើរនិស្សិតរបស់យើងឬក៏អ្នកដែលបញ្ចប់ការងារដែលមិនទាន់ដឹងថាការងារណាមួយគឺយើងត្រៀម CV ទៅអមជាមួយនឹងជំនាញរបស់យើងគឺទៅសម្ភាសភ្លាមភ្លាមតែម្ដងនៅថ្ងៃទី28នៅថ្ងៃខែស្អាតយើងនេះចាំថ្ងៃប្រហោះចា៎